អូអាផ្លូវគេដើរអត់ព្រមដើរកូនណាជាប់បាត់ហើយអាផ្លូវគេឲ្យដើរនេះបងប្អូនផ្លូវអត់ដើរទេណោះសុខចិត្តដើរទៅកាត់តាមណានោះវិញអើយជាប់បាត់ហើយបានមួយនេះដល់ហើយនេះផ្លូវមួយនេះកូនតាណានោះ 3 គោរពជម្រាបសួរសាជាថ្មីមកកាន់ Channel របស់អូនសុមេតាថ្ងៃនេះអូនសុមេតាមានវីដេអូថ្មីមួយទៀតហើយចែកជូនកុមារាកុមារីក៏ដូចជាបងប្អូនទាំងអស់គ្នាទស្សនាហើយវីដេអូនេះផងដែរបាទអូនសុមេតាបានធ្វើដំណើរទៅលេងតងនៅភ្នំពេញបងប្អូនគឺនៅសួនកុមារមួយកន្លែងបងប្អូនឃើញហើយបាទគឺសម្រូតចូលសម្រូតចូលតែម្ដងឲ្យតែបានលេងតងបាទទាំងបងទាំងប្អូនគឺសប្បាយចិត្តយកតែមែនទែនបន្ទាប់ពីធ្វើការសម្រូតហើយបងប្អូនមើលទៅបាទគឺដើរសាកគ្រប់តងទាំងអស់បងប្អូនមិនថាតងតូចឬក៏តងធំទេបាទទាំងបងទាំងប្អូនបាទគឺសម្រូតចូលគ្មានទំនេរទេបាទគឺចង់ឡើងតែរបស់ណាធំធំគឺឡើងលេងឡើងសម្រូតអត់មានចេះខ្លាចអីទេបងប្អូនឃើញហើយបាទហើយគ្រាន់តែថាកន្លែងនេះគឺរាងស្ងប់ស្ងាត់ដែរបងប្អូនថាគ្រាន់តែមានក្មេងៗអាចទៅលេងបានដោយអត់មានគិតថ្លៃអីទេបាទអញ្ចឹងទីតាំងគឺស្ថិតនៅក្រោយទីធ្លាសួនវត្តបទុមវតីគឺសួនសាធារណៈទេបងប្អូនហើយដោយសារតែខ្ញុំធ្វើដំណើរទៅតាមហ្នឹងក៏បានឈៀងជូនកូនទៅលេងតែម្ដងទៅហើយបងប្អូនក៏លេចមើលទៅបាទទាំងសុខេមានិងសុមេតាបាទគឺលេងសប្បាយមែនទែនហើយអឺអត់មានខ្វល់ថាខ្លាចក្តៅខ្លាចអីទេបងប្អូនមើលប៉ុន្តែមេឃនេះគឺក្តៅបងប្អូនតែខត់អត់ស្ទះទេបាទគឺចង់លេងហើយគឺបដ ாய் មកខ្យល់សិនហើយបងប្អូនបាទពិសេសអាតូចនេះតែម្ដងបងប្អូនឡើងអត់ចេះហត់ទេបងប្អូនសម្រូតតោងនោះសម្រូតដល់អត់មានចេះខ្លាចថាម៉េចទេបងប្អូនមើលទៅបាទវេវសប្បាយចិត្តថែមទៀតហើយបងប្អូនអើយរត់ពីមួយកន្លែងចូលមួយកន្លែងអត់មានតនេទេបាទឥឡូវទៅទៀតហើយបងប្អូនទាំងបងទាំងប្អូនបាទឡើងគឺសម្រូតទាំងអស់គ្នាណាបងប្អូនឃើញហើយនោះដែរអូនសុមេតាគាត់ទៅសម្រូតវេវហើយបាទអូនសុកេមាក៏ឡើងទៅតាមសម្រូតវេវដែរបាទអញ្ចឹងដល់ពីអ្នកបងប្អូនបាទក្នុងតងមកទីធ្លាបរិវេណនេះគឺរត់ពេញទាំងអស់ហើយបងប្អូនអត់មានរំលងតងណាមួយទេហើយនេះគឺជាសកម្មភាពនៃការបើករថភ្លើងបាទបងប្អូនពីអ្នកបងប្អូនមកគេបាទវិសេសអាតូចឡើងអត់រួចទេបងប្អូនតើលើកដាក់មិញនឹងគឺចង់ឡើងមកលើកអត់ឡើងអត់រួចទេតើលើកទៅបានបានទៅអង្គុយគេហើយពេលនោះមានចូលតួឯករបស់យើងមួយដែរបាទកូនរបស់ជនជាតិយើងបាទគឺនៅពេលដែលឃើញអូនសុខេមាអូនសុខេតាលេងសប្បាយបាទគេរត់មកលេងជាមួយដែរណាបងប្អូនហើយមើលទៅបងប្អូនបាទលេងនេះទាំងអស់គ្នាណាពីអ្នកបងប្អូននោះបើកចកោតមួយមួយម្នាក់មួយម្នាក់បាទរថភ្លើងនេះបើកនឹងដល់ណាយទេអញ្ចឹងឥឡូវយើងមើលទៅបងប្អូនបាទទីធ្លានេះគឺមានសម្ភារៈលេងច្រើនបងប្អូនហើយអត់អស់ថវិកាទេទីធ្លាក៏ធំទូលាយដែរបើសិនអ្នកអាចបានពេលទៅតាមនឹងអីជូនកូនកូនទៅលេងក៏អត់អីដែរបងប្អូនណាហើយបងប្អូនមើលទៅបាទពីអ្នកបងប្អូនជិះឧបករណ៍គឺសឹងតែគ្រប់សពហើយអត់មានអស់កម្រៃអស់ថវិកាអីទេបងប្អូនឥឡូវយើងមកជិះតងមួយទៀតហើយបងប្អូនអូនសុមេតាបាទសប្បាយចិត្តមែនទែនគាត់បានជិះតងបងប្អូនហើយឥឡូវអត់មានដៃគូជិះជិះតែពីអ្នកអ្នកថតដែរថតបដាបាទជិះបដាបងប្អូនឥឡូវយើងមើលទស្សនាទាំងអស់គ្នាបងប្អូនបាទមើលទៅអូនសុមេតាគឺពិតជាសប្បាយមែនទែនបងប្អូននៅពេលដែលបានជិះតងឥឡូវយើងក៏លេចមកមើលអូនសុខេមាវិញបាទបងប្អូនតងនេះខ្ពស់មែនទែនបងប្អូនឡើងក៏ឡើងខ្លួនឯងហើយចុះក៏ចុះខ្លួនឯងខ្ញុំម្នេះនៅចិត្តនឹងភ័យដែរបងប្អូនណាប៉ុន្តែដោយសារតែកូនក្លាហានណាបងប្អូនអត់មានខ្លាចអីទេបងប្អូនអញ្ចឹងក៏បដ ாய் សិនណាបងប្អូនណាអញ្ចឹងមើលទៅបងប្អូនឡើងខ្លួនឯងចុះខ្លួនឯងហើយបន្ទាប់មកក៏គេបានទៅសាកជិះយន្តហោះបងប្អូនបាទយន្តហោះនេះផងដែរក៏គេបានទៅសាកនៅម៉ូតូហើយសាកទៅលើតងបាទបងប្អូនគឺសាកគ្រប់សពបែបយ៉ាងតែម្ដងហើយជាពិសេសមួយទៀតពីអ្នកបងប្អូនគេបាទជិះ Dinosaur បងប្អូនអត់ខ្លាចទេ Dinosaur នេះជិះ5ថ្ងៃតែម្ដងបងប្អូនហើយគាត់យ៉ាងណាក៏អត់ឈ្នះដែរហេតុតែចង់ជិះហើយបដ ாய் ឲ្យលេងសិនណាបងប្អូនអញ្ចឹងវីដេអូនេះផងដែរគឺយើងមានតែប៉ុណ្្នឹងទេបងប្អូនហើយក៏អរគុណសម្រាប់ការទស្សនារបស់បងប្អូនទាំងអស់គ្នាសូមកុំភ្លេចជួយចុច Subscribe Channel របស់អូនសុមេតាម្នាក់មួយផងហើយយើងនឹងទទួលនៅវីដេអូថ្មីៗជាបន្តបន្តទៀតអរគុណ។